ក្រមការងារอิស្រៈជលឆ្នាំផ្នែកជាតិសាខាកាកបတ်ក្រហមកម្ពុជាខេត្តតំបងខ្មុំចូលរួមអបអរសាទរទិវាមិតដាជាតិទី2នៅកុមារ21កុម្ភៈ2024នៅស្រុកក្រូចឆ្មានាថ្ងៃទី29ខែកុម្ភៈឆ្នាំ2024 ក្រមការងារអិសរាជជនឆ្នាំធនាគារសាខាកាកបាត់ក្រហមកម្ពុជាខេត្តត្បូងឃ្មុំប្រារព្ធពិធីអបអរសាទរទិវាជាតិសុខភាពមាតាទេរួតនិងកុមារ21កុម្ភៈ2024នៅស្រុកក្រូចឆ្មារក្រមប្រធានបទពង្រឹងគុណភាពសេវាថែទាំសុខភាពមាតាទេរួតនិងកុមារដើម្បីឆ្លួរទៅសម្្រេចបានការគ្រប់ដណ្ដប់សុខភាពជាសកល ក្រមមធិបតីភាពឯកឧត្តមវិជាបណ្ឌិតកៅវណ្ណប្រធានមន្ទីរសុខាភិបាលខេត្តត្បូងឃ្មុំនិងជាអនុប្រធានគណៈកម្មការសាខាកាកបាទក្រហមកម្ពុជាខេត្តក្នុងនោះក៏មានការអញ្ជើញចូលរួមពីលោកវង្សវណ្ណីនាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តអភិបាលអភិបាលរងស្រុកក្រូចឆ្មាក្រុមគ្រូ8ស្រុកក្រូចឆ្មាស្ត្រីមានផ្ទៃពោះនិងសម្រាប់កូនរួចនិងអ្នកពែពួនជាច្រើនរូបទៀតនាឱកាសនោះ អាយ <Suk> ដោមវិជាបណ្ឌិតកៅវណ្ណាអនុប្រធានសាខាបានពំ្នំ្នមការផ្ដំផ្ញើសាស្រ្តសុសុខទុក្ខពីសំណាក់អាយដោមបណ្ឌិតជាមច័នសោភ័ណ្ឌប្រធានគណៈកម្មាធិការសាខានិងអាយដោមជាសុផារាប្រធានកិត្តិយុសសាខា នឹងជាពិសេសពីសំណាក់សម្ដេចកតីប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានគណៈបក្កតក្រហមកម្ពុជានឹងជាอิសរាជជនឆ្នាំថ្នាក់ជាតិនៃផ្នែកការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្រ្តីនៅកូមាជូនដល់បងប្អូនស្រ្តីមានផ្ទៃពោះ ស្រ្តីមានកូនតូចនិងស្រ្តីក្នុងវ័យបន្តពូជទាំងអស់ប្រកបដោយក្តីនឹករលឹកជាមួយគ្នានោះអាយដាមក៏បានពំនាំការអំពាវនាវរបស់សម្តេចកតេព្រិបបណ្ឌិតបួនរានីហ៊ុនសែនក្នុងឱកាសទិវាជាតិសុខភាពមេត្តាទេរក់និងកុមារ21កុម្ភៈដែលផ្សាយជូនបងប្អូនជនរួមជាតិដូចតទៅទី1 ស ोम ស្រ្តីមានផ្ទៃពោះតទៅពីនៅសុខាភិបយ៉ាងតិច4ដងតាមពេលវេលាកំណត់ទទួលថ្នាំបង្ការជំងឺនឹងការចម្លងមេរោគពីម្ដាយទៅកូនជាពិសេសការស្ម័គ្រចិត្តធ្វើតែឈាមរកមេរោគអេតស្វាយនិងជំងឺថ្លើមប្រភេទ B នឹងទៅសម្រាប់កូននៅមណ្ឌលសុខាភិបឬមន្ទីរប៉ែតដែលមានគ្រូប៉ែតជំនាញដែលទទួលបានការបណ្ដុះបណ្ដាលត្រឹមត្រូវ ទី2ក្រោយពេលសម្រាលសូមស្ត្រីជីមិតដាទៅពិនិត្យសុខភាពយកទេរੂកទៅចៅវត្តសាំងបង្ការជំងឺ11មុំតាមពេលវេលាកំណត់បន្តពិនិត្យតាមដំណាក់សុខភាពនិងការលូតលាស់របស់កូនបំាយកូនដោយទឹកដោះម្តាយចាប់ពីពេលទេរੂកកាត់ភ្លៀមរហូតដល់អាយុ6ខែនិងផ្តល់អាហារបន្ថែមគ្រប់ជីវិតបបោខាប់គ្រប់គ្រឿងរួមជាមួយការបន្តបំាយដោះម្តាយរហូតដល់កុមារអាយុយ៉ាងតិច2ឆ្នាំ ទី3សូមប្រញាប់យកទេរក់ទៅមន្ទីរប៉ែតភ្លាមភ្លាមនៅពេលឃើញសញ្ញាគ្រូថ្នាក់ណាំមួយនៃជំងឺរលាក់ផ្លូវដង្ហើមជំងឺរាកឬជំងឺផ្សេងផ្សេងទៀតនឹងយកទេរក់ឬកុមារតូចដែលមានរាងកាយស្គមឬមិនឡើងតំនឹងសោះទៅពីគ្រូយ្បាលក្នុងទទួលការព្យាបាលនៅមន្ទីរប៉ែតទី4សូមយុវតី ស្ត្រីក្នុងវ័យបន្តពូជដែលមានអាយុចាប់ពី15ទៅ49ឆ្នាំដែលមានបញ្ហាសុខភាពទៅពិគ្រោះយោបល់ទៅទូការពថែទាំឬការព្យាបាលជំនួយនៅមណ្ឌលសុខភាពមន្ទីរពេទ្យឬ clinic ដែលមានគ្រូពេទ្យជំនាញច្បាស់លាស់ដែលទទួលបានការបណ្ដុះបណ្ដាលត្រឹមត្រូវពីក្រសួងសុខាភិបាលសូមមន្តចាវ៉ាសាំង COVID-19 ដោះជំរញនិងសូមនាំកុមារីអាយុ9ឆ្នាំទៅទទួលវ៉ាក់សាំង HPV បង្ការជំងឺមហារីកមាត់ស្បូនឲ្យបានគ្រប់គ្រគ្រប់គ្នាដើម្បីជីវៀងជំងឺឆ្លង ជំន្ងើមិនឆ្លងនានាដែលជាមូលហេតុនៃមរណភាពនឹងពីកាទី5សូមថ្នាក់ដឹកនាំមន្ត្រីរាជការបុគ្គលិកសុខាភិបាលគ្រូប៉ែតឈមបនិងអ្នកផ្ដល់សេវាថែទាំទាំងអស់ដែលមានក្រមសារលធម៌វិជ្ជាជីវៈនឹងការទទួលខុសត្រូវខ្ពស់ចូលរួមគ្រប់គ្រងការអនុវត្តគោលនយោបាយអតិភិបាលនានារបស់រាជរដ្ឋាភិបាលឲ្យសម្រេចបានជោគជ័យប្រកបដោយប្រសិទ្ធភាពខ្ពស់តាមគោលដៅកំណត់របស់រាជរដ្ឋាភិបាលទី6 សមាញ្ញធមូលដ្ឋានថ្នាក់ក្រមជាតិយកចិត្តទុកដាក់ជំរុញនិងបញ្ជូនស្ត្រីក្នុងវ័យបន្តពូជអាយុ15ទៅ49ឆ្នាំស្ត្រីមានផ្ទៃពោះនិងស្ត្រីមានកូនអាយុក្រោម2ឆ្នាំមកទទួលសេវាថែទាំសុខភាពនៅមណ្ឌលសុខភាពឬមន្ទីរពេទ្យបង្អែកឲ្យបានគ្រប់គ្រគ្រប់គ្នាទី7 សมนត្រីបុគ្គលិកតាមសាខាអនុសាខានិងអ្នកស្ម័គ្រចិត្តកកបាត់ក្រហមកម្ពុជាសហការចិត្តស្និតជាមួយមន្ត្រីបុគ្គលិកសុខាភិបាលក្នុងការចូលរួមផ្សព្វផ្សាយអប់រំសុខភាពដល់ស្ត្រីគោលដៅទាំងអស់និងជំរុញបញ្ជូនស្ត្រីមកមណ្ឌលសុខភាពឬមន្ទីរពេទ្យឲ្យបានទាន់ពេលវេលា ទី8សូមស្ថាប័នជាតិអន្តរជាតិពាក់ព័ន្ធទាំងអស់បន្តជួយវិនិយោគត្រួតដល់ការងារសុខភាពមេដាតិរួតនិងកុមារពិសេសជួយឧបត្ថម្ភត្រួតដល់ការងារបណ្ដុះបណ្ដាលជំនាញ នឹងវិក្រិតកាដល់ម न्त्री បុគ្គលិកសុខាភិបាលអញ្ញាធមូលដ្ឋានអ្នកអប់រំផ្សព្វផ្សាយនៅសហគមអោយទទួលបានចំណេះដឹងនឹងជំនាញបិទប្រកាសសំភារៈផ្ដល់ជូនគ្រូសាស្ត្រនីមួយនីមួយរួមមានអង្គរ25គីឡូក្រាមមីមួយកែត្រីខ10កំប៉ុងតាក់ស៊ីអៀវមួយយួរទឹកត្រីមួយយួរនំប៉័ងមួយដ้ามទឹកស ốt មួយដបខិតមួយអាវតិរុប2កំផ្លេមសាយកូនខ្មែងមួយកំប៉ុងសាប៊ូប្រទិក2ដុំសារងមួយកន្សែងមួយ នឹងថវិកា30000រៀលផងដែរចាត់បន្ថយការទទួលទានសារធាតុដំបលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាប់ព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ូអំពិលប៊ីចេងម៎សៅស้มទឹកជ្រលក់ទៅក្នុងអាហារនៅពេលចំអិនឬបរិភោគ